រយឡៅចត្រីប្រគួតបាទបន្តបន្តគ្នាក្នុងមួយអាទិត្យបាទរហូតដល់២ដងស្랍តាបាទ DJ Hero បានចាក់បាទចំចំចង្កេះបាទរបស់អ្នករៀបចំកម្មវិធីតែម្ដងបងប្អូននរគ្នាបាទចង់ដឹងថាបាទ DJ Hero គឺគាត់អឺបានចាក់ចំចង្កេះយ៉ាងម៉េចនោះបាទបងប្អូនយើងទៅទស្សនាទាំងអស់គ្នាបាទបងប្អូនណាបាទនៅមុននេះ9ម៉ោងមុននេះបាទ DJ Hero បានបង្ហោះនៅលើ Facebook Page លការបស់គាត់ ដែលមានឥទ្ធិពលថាបាទសុំទោសຕົកជាមួយផងនេះមិនមែនជាការសើចចំអកនោះទេក្រាន់តែខ្ញុំសុំនិយាយក៉ាប់តែប៉ុណ្ណោះនេះគឺជាអ្វីដែលខ្ញុំបានលើកឡើងថាគំពូលអ្នករៀបចំកម្មវិធីបាទគំពូលកីឡាករនោះបាទគឺតាមការសង្កេតមើលគឺបាទមួយពិភពលោកវាមិនដែលមានបាទបងប្អូនបាទគំពូលអ្នករៀបចំកម្មវិធីបាទរៀបចំកម្មវិធីប្រចាំស្ថានីយ៍ទូរទស្សន៍ឯណា យកកីឡាករវៃជាប់គ្នាបែបនេះទេរកតែពេលដកដង្ហើមសឹងមិនតាន់ផងមួយពិភពលោកមានតែកម្ពុជាកីឡាករខ្មែរបែបនេះទេដែលអាចធ្វើបានវៃជាប់គ្នាបាទវៃ2ថ្ងៃជាប់គ្នាបាទបងប្អូនឲ្យលោកអ្នកបាទកម្ពូលបាទរៀបចំការប្រកួតអើយចេះខ្មាស់គេផងបាទទៀនម្ចាស់បាទខ្ទេចបាទខ្ទេចខ្ជិបាទខ្ទេចទីអស់ហើយមុខមាត់កីឡាករកម្ពុជាបាទបងប្អូន នេកិច្ចការលើកឡើងរបស់ DJ Hero ណាឥឡូវយើងមកមើលពី comment របស់គាត់ទាំងអស់គ្នារបស់អ្នកគ្រប់គ្រងក ලා គុនខ្មែរទាំងអស់គ្នាតើគាត់មានចំណាប់អារម្មណ៍បែបណាបងប្អូនបាទមឹក2បាទបងប្រុសអ្នកនេះគាត់ comment ថាមឹក2កីឡាករបាទគាត់អត់សូវមានចំណុចច្រើនតែដឹងបងបានគាត់ខំវាយដើម្បីរកលុយបាទហើយបងមួយទៀតគាត់ comment ថាបាទសងខ្ស াই ខ្ជិលងឹប ទុកកំឡាំងញ៉ាំស្អែកមួយរងទៀតបាទគឺក្រោយឡាយចត្រាក៏សន្លប់របស់កាលាកោបូទេណាបាទអ្នករៀបចំបើគាត់ដឹងថាឡាយចត្រាមិនសូវហាត់ទេអញ្ចឹងហើយគាត់រៀបចំឲ្យឡាយចត្រាវាយជប់ជាប្រចាំដើម្បីឲ្យឡាយចត្រានឹងបើវាយដូចបាទសមហាត់កុំឲ្យគាត់នឹងខ្ជិលហាត់ពេកបាទបងប្អូននេះគឺគឺជាអារម្មណ៍របស់បងប្អូនអ្នកគ្រប់គ្រងវិស័យបដាណាគឺគាត់បានមកចិច្ចអារម្មណ៍នៅក្នុង ការខមមិនបាទហើយក៏មានបងប្រុសអ្នកទៀតគឺគាត់ខមមិនថាបាទការសម័យនូនភិរមនឹងក្រៈសំភោះវាយតាមបាទជ័យដែនពួកគាត់ថាបាទវាយមួយមួយបាទបងបងគាត់ថាវាយមួយថ្ងៃពីរដងបាទសំទោបាទតាមការផ្ដាល់សំភាសបាទឃើញថាពីមុនក៏វាយចឹងដែរបាទតែឥឡូវក្រៈសំភោះគឺគាត់បានបងបងបានដល់ហើយ បានតាមតាមវីដេអូយើងគឺគាត់មានការស្នើសុំទៅដល់អ្នករៀបចំកម្មវិធីបាទគាត់ចង់ចូលធ្វើជាអាញ្ញកដាឬក៏ចង់បើកក្លឹបអីចឹងទៅណាបងប្អូនតែមិនតម្រូវការមានមិនតម្រូវមានការឆ្លើយតបអំពីសហព័ន្ធបាល់ទាត់កម្ពុជានោះទេបាទបងប្អូនអនគ្នាពាក់ព័ន្ធទៅដំណឹងអត្តបតនេះបាទខ្ញុំមកសូមអានជូនតែប៉ុណ្ណឹងនោះទេបាទបងប្អូនបាទសូមអរគុណនិងសូមគោរពលា